បាទលោកអ្នកនាងកញ្ញាជាទីមេត្រីខ្ញុំបាទសូមស្វាគមន៍លោកអ្នកនាងកញ្ញាជាថ្មីម្ដងទៀតក្នុងនីតិវិទ្យាអ្នកស្ដាប់វិទ្យុអាស៊ីសេរីដែលយើងមានវាគ្មិនកិត្តិយស២រូបមួយរូបភ្ជាប់ជាមួយយើងពីក្រុងប៉ារីនៃប្រទេសបារាំងគឺជាប្រធានស្ដីទីនៃគណៈបកសង្គ្រោះជាតិគឺអាដាមសំរៀងស៊ីខ្ញុំបាទសូមជម្រាបសួរអាដាមសំរៀងស៊ីបាទជម្រាបសួរបាទបាទហើយវាគ្មិនមួយរូបទៀតចូលរួមជាមួយយើងពីប្រទេសមួយដ៏ឆ្ងាយពីសហរដ្ឋអាមេរិកក៏ប៉ុន្តែនៅជិតប្រទេសកម្ពុជាជាងគឺលោកបណ្ឌិតសេងសេរីពីប្រទេសអូស្ត្រាលីខ្ញុំបាទសូមជម្រាបសួរលោកបណ្ឌិតសេងសេរីបាទជម្រាបសួរបាទបាទថ្ងៃនេះទាំងវាគ្មិនទាំងអ្នកសម្របសម្រួលអ្នកពាក់វ៉ាន់តាមើលទៅឃើញវ៉ាន់តាទាំង3នាក់តែម្ដងបាទយើងអ្នកវ៉ាន់តាទាំង3នាក់នេះទៅជែកគ្នាយប់នេះនឹងគឺយើងចង់ទៅជែកគ្នាអំពីរឿងលោកនាយករដ្ឋមន្ត្រីអតីតនាយករដ្ឋមន្ត្រីហ៊ុនសែនហាក់ដូចជានៅមិនទាន់អស់ចិត្តសោះក្នុងការបំផ្លាញគណៈបកប្រឆាំងឬក្រុមអ្នករិះគន់តាំងតែពីរំលាយគណៈបកសង្គ្រោះជាតិ7-8ឆ្នាំកន្លងមកនឹងលោកតែងតែថាលោកមានជ័យជំនះណាស់ក្នុងការបំផ្លាញគណៈបកសង្គ្រោះជាតិគឺរលាយហើយឯជាដើមក៏ដោយចុះក៏ប៉ុន្តែឃើញយុទ្ធនាការចុងក្រោយនេះបើសិនជាបើក fresh new មើលឃើញពាក្យថាអីណាពុះកជ្រូលស្អីគេអីហ្នឹងគឺថាជាពាក្យពេញនិយមណាគឺថាព្យាយាមនៅតែអូសទាញហើយហាក់ដូចជាប្រព័ន្ធព័ត៌មានដែលស្និទ្ធនឹងលោកហ៊ុនសែននោះក៏ហាក់ដូចជាចង់យកចិត្តសម្បើមណាស់មួយថ្ងៃមួយថ្ងៃគឺខំបំពងធ្វើយ៉ាងណាឲ្យលោកនាយករដ្ឋអតីតនាយករដ្ឋមន្ត្រីហ៊ុនសែននឹងហាក់ដូចជាសប្បាយចិត្តដូចដឹងថាលោកត្រូវការឲ្យឃើញថាគណៈបកប្រឆាំងនឹងរលាយហើយយើងក៏ឃើញមានអ្នកខ្លះនឹងក៏ចូលរួមដែរជាពិសេសពីសហរដ្ឋអាមេរិកថ្មីថ្មីនេះមានមនុស្សមុខមានមុខមានមាត់ខ្លះដែរនៅក្នុងគណៈបកសង្គ្រោះជាតិនឹងមានលោកសំវឌ្ឍនាឯនឹងជាដើមនោះក៏ទើបតែនឹងចុះចូលដែរដូច្នេះជាសំណួររបស់ខ្ញុំបាទទៅលោកប្រធានស្ដីទីនៃគណៈបកសង្គ្រោះជាតិវិញម្ដងតើអាចនឹងរលាយទេនៅពេលដែលយុទ្ធនាការចុងក្រោយជាពិសេសយុទ្ធសាស្ត្រចាស់ប្រើប្រាស់ការគៀបសង្កត់ប្រើប្រាស់លៀបសការៈឯមុខលបតំណែងទូនីតិឯនឹងនឹងក៏នៅតែប្រើក៏ប៉ុន្តែអយុត្តសាសយកអាលោកតែអាលោកនេះតើអាចមានប្រសិទ្ធភាពទេអាចធ្វើឲ្យគណៈបកសង្គ្រោះជាតិនឹងចុះចូលហើយធ្វើឲ្យសង្គ្រោះជាតិនឹងបាត់ឈ្មោះដែរទេអាដាមសំរងស៊ីអ្វីដែលហ៊ុនសែនមិនទាន់យល់គឺគ្មាននរណាអាចរំលាយប្រលឹងជាតិប្រលឹងខ្មែរបានទេគណៈបកសង្គ្រោះជាតិដែលហ៊ុនសែនបានរំលាយត្រង់ទៅលើក្រដាស់គណៈបកសង្គ្រោះជាតិនេះគឺរស់រវើកនៅក្នុងបេះដូងនៅក្នុងអារម្មណ៍ប្រជាពលរដ្ឋអញ្ចឹងហើយបានខ្ញុំថាគណៈបកសង្គ្រោះជាតិជាតំណាងឲ្យព្រលឹងជាតិនិងព្រលឹងខ្មែរហ៊ុនសែនគាត់អាចចាប់មនុស្សគឺចាប់ខ្លួនប្រាណមនុស្សយកទៅដាក់គុកយកទៅធ្វើបាបទម្រាមកំហែងអូសទាញតែมันអាចសម្លាប់ព្រលឹងខ្មែរបានទេมันអាចយកព្រលឹងខ្មែរនិងព្រលឹងជាតិយកទៅឃុំឃាំងដាក់គុកគម្រាមកំហែងតាមចិត្តរួចខ្លួនឯងធ្វើចំពោះរាងកាយមនុស្សទេដូច្នេះលោកហ៊ុនសែនគាត់យល់ខុសហើយគាត់ប្រើមជ្ឈបាយយ៉ាងច្រើនក
គម្រាមកំហែងអស់ទាញចំណាយលុយឲ្យបនស័កអស់ទាញហុសចលនាឲ្យបងហុសចលនាបានជាទេបានតែខ្លួនប្រានទេតែអត់បានចិត្តគេទេពាក្យខ្មែរអ្នកណាដែលទៅចោះចូលគេដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនគេហៅថាអ្នកលក់ខ្លួនតែគេអត់ប្រើពាក្យលក់ចិត្តទេពីព្រោះចិត្តយើងមើលអត់ឃើញទេអ្នកខ្លះអាចត្រឹមតែលក់ខ្លួនតែយើងមិនអាចថាលក់ចិត្តបានទេហើយគ្មាននរណាអាចទិញចិត្តយើងបានទេនឹងហើយដែលសោឲ្យឃើញថាលោកហ៊ុនសែនគាត់ជាមនុស្សល្ងង់គាត់អត់ចេះមើលថាចិត្តហើយនឹងខ្លួនប្រាណវាខុសគ្នាគាត់បានតែខ្លួនប្រាណតែអត់បានចិត្តអ្នកសាហាជាតិទេអ្នកដែលស្រឡាញ់យុត្តិធម៌ទេហើយទី2លោកហ៊ុនសែនជាមនុស្សភ័យខ្លាចអ្វីដែលគាត់ធ្វើរាល់ថ្ងៃនេះបង្ហាញថាគាត់ភ័យខ្លាចនៅតែភ័យខ្លាចធ្វើយ៉ាងណាធ្វើយ៉ាងម៉េចធ្វើដល់ណាហើយនៅតែភ័យខ្លាចភ័យខ្លាចអីភ័យខ្លាចកម្លាំងចិត្តរបស់ប្រជារាស្ត្រដែលស្រឡាញ់យុត្តិធម៌ស្រឡាញ់សេរីភាពលោកហ៊ុនសែនសម្លាប់អត់បានទេពលឹងជាតិរបស់ខ្មែរយើងទាំងអស់គ្នានេះបាទអរគុណក៏ប៉ុន្តែយ៉ាងណាក៏ដោយចុះដូចខ្ញុំបាទបានជម្រាបឲ្យអាដាមហើយនិងលោកបណ្ឌិតសេងសេរីប្រជាពលរដ្ឋទាំងអស់ក៏បានឮហើយលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅតែចិញ្ចឹមចិត្តដដែលងើបមួយវាយមួយហើយប្រើយុទ្ធសាស្ត្រដូចខ្ញុំបាទបានជម្រាបចឹងអ្នកដែលចុះចូលនឹងលោកចាត់ទុកត្រឹមតែជាសត្វលោកទេសូមជួយស្ដាប់ប្រសាសន៍នេះឡើងវិញខ្ញុំជឿថាមនុស្សភាគច្រើនបានស្ដាប់ហើយប៉ុន្តែដើម្បីបន្តកិច្ចពិភាក្សាខ្ញុំសូមរំលឹកឡើងវិញបន្តិចបាទសូមជឿបំផ្លាញកម្លាំងពួកប្រឆាំងកំហើយប្រជាជនមានកម្លាំងមានកម្លាំងប្រើបើឲ្យប្រឆាំងលើមួយវាយមួយហើយចូលមួយគេងមួយហើយគេងបានមួយហ្នឹងគឺថាឲ្យអ្នកហ្នឹងទៅទាញបន្តទៀតតាមវិធីគឺថាយកលោះតែលោះកុំយកតម្លៃទៅផ្ទះណែកូនខ្លាឬក៏យកតម្លៃទៅផ្ទះលោកយកមាសក្រេតទៅផ្ទះលោកគឺអត់ត្រូវទេបាទអ្វីដែលខ្ញុំបាទចេះតែនឹកឃើញចង់សើចង់អស់សំណើចនឹងត្រង់ថានៅពេលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចាត់ទុកអ្នកដែលចុះចូលនឹងត្រឹមតែជាសត្វលោកនឹងអ្នកដែលចុះចូលខ្លួនឯងនឹងហាក់ដូចជាគិតថាចុះចូលនេះគឺថាខ្លួនចាស់ហើយមានចំណេះវិជ្ជាហើយអ្នកខ្លះទេណាមិនដែលបានបំរើជាតិដូច្នេះនេះគឺជាឱកាសដើម្បីទៅបំរើជាតិហើយនៅប្រឆាំងដល់ណាឯជាដើមមកដល់ត្រង់នេះខ្ញុំសូមអញ្ជើញលោកអ្នកស្ដាប់និងលោកអ្នកទស្សនាទាំងអស់ទាំងអាដាមសំរៀងស៊ីទៅលោកបណ្ឌិតសេងសេរីស្ដាប់ប្រសាសន៍របស់មន្ត្រីអតីតមន្ត្រីគណៈបកសង្គ្រោះជាតិមួយរូបនៅសហរដ្ឋអាមេរិកនេះឈ្មោះសំវឌ្ឍនានៅពេលដែលស្ដាប់ខ្ញុំចង់ឲ្យទាំងឯអាដាមទាំងលោកអ្នកស្ដាប់ទាំងលោកបណ្ឌិតសេងសេរីទាំងសម្លឹងមកគាត់មើលសម្លឹងខ្សែភ្នែកគាត់មើលថាតើអ្វីដែលគាត់និយាយនឹងផុសចេញពីដួងចិត្តដែរទេឬមួយក៏សម្ដីដែលគាត់និយាយនឹងគឺជាសម្ដីមួយបំពេញលក្ខខណ្ឌជាធ្នាក់ជាលលោកធ្នាក់របស់លោកហ៊ុនសែននៅបាទសូមជឿស្ដាប់ប្រសាសន៍របស់លោកសំវឌ្ឍនាដែលទើបតែនឹងចុះចូលជាមួយនឹងលោកហ៊ុនសែននេះពេលថ្មីថ្មីនេះបាទសូមជឿឱកាសនេះសូមចូលគណៈបកប្រជាជនដើម្បីទៅចូលរួមចំណែកជួយប្រទេសជាតិខ្ញុំខ្ញុំប្រឹងប្រែងរៀនសូត្រមានតម្រេះវិជ្ជាក្នុងខ្លួនចង់យកការចេះដឹងរបស់ខ្ញុំទៅជួយប្រទេសជាតិខ្ញុំដែលខ្ញុំឃ្លាតឆ្ងាយពីប្រទេសជាតិខ្ញុំតាំងពីខ្ញុំនៅក្មេងវ័យខ្ញុំមិនចង់ស្លាប់បាត់ភ្នែកទៅវិញហើយមិនបានធ្វើអ្វីមួយសម្រាប់ប្រទេសជាតិខ្ញុំទេបើសិនជាយើងនៅតែប្រឆាំងផ្កាប់មុខមិនខ្ចីរកចំណុចផ្សះផ្សាមិនខ្ចីរកចំណុចដើម្បីពង្រួបពង្រួមជាតិទេ
គឺយើងនឹងធ្វើឲ្យប្រជារាស្ត្រខ្មែរវេទនាបាទលោកបណ្ឌិតសេងសេរីតើប្រសាសន៍របស់លោកសំវឌ្ឍនានេះថាថាយើងត្រូវតែចុះចូលហើយដើម្បីបង្រួបបង្រួមជាតិដើម្បីកសាងជាតិអីជាដើមហ្នឹងតើជាភាសាចេញពីបេះដូងគាត់ទេឬមួយក៏ជាភាសារបស់លោកធ្នាក់នោះទេខ្ញុំសម្រាប់ខ្ញុំគិតថាភាសានេះមិនមែនជាភាសាដែលផ្លៃទៅជាតិទេយើងឃើញថាសកម្មជនគណបកប្រឆាំងក៏ឡោមមកដែលចោះចូលដោយស្ម័គ្រចិត្តឬក៏ចោះចូលដោយបង្ខំក្តីនោះគឺតែងតែងាកមកវាតម្លៃកម្រិតទាបឬក៏ងាកមកវាយប្រហារគណបកប្រឆាំងឬក៏អតីតគណបកខ្លួនឯងដែលធ្លាប់រស់នៅនោះដើម្បីអាចឈានចូលទៅក្នុងគណបកកាន់អំណាចបានដូច្នេះហើយសម្ដីរបស់លោកសំវឌ្ឍនាសម្រាប់ខ្ញុំមើលថាមិនប្លែកពីអ្នកដទៃទេក៏ប៉ុន្តែអ្វីដែលសំខាន់នោះគឺខ្ញុំចង់ជម្រាបជូនចេះខ្ញុំចង់ជម្រាបថាប្រទេសប្រជាធិបតេយ្យមិនមែនគ្រាន់តែត្រូវតែមានគណៈបកកណ្ដាលអំណាចដែលខ្លាំងទេធៀបសំនៃប្រទេសប្រជាធិបតេយ្យគឺត្រូវតែមានគណៈបកប្រឆាំងដែលមានសក្តានុពលក៏ប៉ុន្តែឥឡូវនេះយើងនាំគ្នាជជែកយើងនាំគ្នាបង្ហាញហើយសូម្បីតែរដ្ឋាភិបាលក៏ដូចគ្នាដែរថាយើងនាំប្រទេសកម្ពុជាទៅប្រទេសប្រជាធិបតេយ្យអីជាដើមប៉ុន្តែទន្ទឹមនឹងហ្នឹងក៏យុទ្ធសាស្ត្រក្នុងការកម្ចាត់ចលនាប្រឆាំងជាពិសេសចលនាប្រឆាំងដែលមាននិន្នាការគ្រប់គ្រងលោកសំរងស៊ីដែលយើងរាប់ថាជានិន្នាការជាអ្នកប្រឆាំងមួយដ៏ស្វិតស្វាញនៅក្នុងខ្សែវានយោបាយកម្ពុជាហ្នឹងគឺព្យាយាមកម្ចាត់គណបកប្រឆាំងចេញហើយដូច្នេះខ្ញុំមើលទៅវាបាត់ធៀបផ្សំដ៏សំខាន់មួយនៅក្នុងសង្គមប្រជាធិបតេយ្យតួនាទីរបស់គណៈបព្វប្រឆាំងហ្នឹងគឺរាប់ថាជាកញ្ចក់ឬក៏ជាយន្តការក្នុងការតាមដាននៃការអនុវត្តការងាររបស់រដ្ឋាភិបាលហើយបើយើងសង្កេតឃើញបច្ចុប្បន្នយើងឃើញថានៅពេលដែលអវត្តមានរបស់គណៈបព្វប្រឆាំងយើងឃើញថាហាក់មកដល់ពេលនេះយើងឃើញថារដ្ឋាភិបាលហាក់ដូចជាជិះសេះលែងដៃយើងប្រើភាសាសាមញ្ញថាដូចជិះសេះលែងដៃមិនខ្វល់អីទេបងបញ្ហាមិនព្រមដោះស្រាយទុកឲ្យមានវិបត្តិសង្គមធ្ងន់ធ្ងរឡើងដែលធ្វើឲ្យមានការរាំងស្ទះដល់ការដំណើរការនៃការអភិវឌ្ឍបន្ថែមទៅទៀតនោះបាទបាទលោកបណ្ឌិតសេងសេរីថាការដែលមិនមានគណៈបកប្រឆាំងនឹងគឺបាត់ធៀបផ្សំមួយនៅក្នុងសង្គមប្រជាធិបតេយ្យហើយខ្ញុំបាទចេះតែទឹះតិចចំណុចនេះលោកបណ្ឌិតសេងសេរីទិសតិចត្រង់ថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីហ៊ុនសែននឹងបានរំលាយប្រជាធិបតេយ្យហើយនៅពេលដែលរំលាយគណៈបក្សសង្គ្រោះជាតិឬនៅពេលដែលបំបត្តិសម្លេងផ្សព្វផ្សាយឯករាជ្យមានវិទ្យុអេស៊ីសេរីមាន VOD អីជាដើមនឹងដែលខ្ញុំបាទទិសតិចនឹងតាមពិតនឹងខ្ញុំបាទចេះតែគិតថាបើសិនជាផ្អែកទៅលើព្រឹត្តិការណ៍ជាក់ស្ដែងទៅវិញស្រុកខ្មែរយើងនឹងមិនដែលមានប្រឡូកប្រជាធិបតេយ្យដោះបានផងនឹងនៅពេលដែលមានការបោះឆ្នោតឆ្នាំ1993ក្រោមការគ្រប់គ្រងត្រួតពិនិត្យរបស់អង្គការសហប្រជាជាតិនឹងពេលនឹងគេចង់ឲ្យមានប្រឡូកប្រជាធិបតេយ្យដោះឡើងមកនឹងក៏ប៉ុន្តែនៅពេលដែលប្រជាធិបតេយ្យប្រឡូកប្រជាធិបតេយ្យទើបដោះបានមកបន្តិចដែលប្រជាពលរដ្ឋនាំគ្នាបោះឆ្នោតទម្លាក់លោកហ៊ុនសែនគណៈបកប្រជាជនកម្ពុជានឹងលោកហ៊ុនសែននឹងក៏បានក្តិចអាប្រឡូកប្រជាធិបតេយ្យនឹងលាយបាត់តាំងពីឆ្នាំ1993មកនឹងមិនដែលនឹងបានដោះបានទេ
ិចផងហ្នឹងដូច្នេះរបបលោកហ៊ុនសែនហើយនិងរបបក្រមគ្រួសារលោកហ៊ុនសែននេះអ្នកណាក៏ដឹងថាជារបបផ្ដាច់ការដូច្នេះរបបផ្ដាច់ការមិនត្រូវការទេគណៈបកប្រឆាំងអញ្ចឹងហើយបានជាលោកនៅតែទៀមទារំលាយគណៈបកប្រឆាំងនឹងចោលដូច្នេះតាក់ទងនៅក្នុងសំណួររបស់ខ្ញុំបាទតទៅទៀតហើយថានៅពេលដែលរបបផ្ដាច់ការមួយមិនត្រូវការឲ្យមានគណៈបកប្រឆាំងហើយប្រជាពលរដ្ឋទូទាំងប្រទេសដែលយើងឃើញស្រាប់ហើយនៅក្នុងទ្រូងអាដាមសំរងស៊ីបានលើកឡើងហើយថារំលាយមិនបានទេអ្នកឯងអូសទាញបានតែខ្លួននេះក៏ប៉ុន្តែអាពលឹងនឹងអាដួងចិត្តនឹងដដែលតើវាយ៉ាងណាទៅក្នុងចិត្តរបស់ប្រជាពលរដ្ឋសូម្បីតែខ្ញុំអ្នកកសែតនឹងក៏មួយថ្ងៃនឹងប្រជាពលរដ្ឋនឹងបញ្ជូនលួចបញ្ជូនសារមកអំពីទុក្ខវេទនាអំពីការគៀបសង្កត់គ្រប់សពបែបយ៉ាងដូចនេះយើងអាចប៉ាន់ស្មានបានដឹងថានៅក្នុងចិត្តរបស់ប្រជាពលរដ្ឋនឹងចង់បានណាប្រជាធិបតេយ្យចង់បានណាឲ្យមានគណៈបកប្រឆាំងជាដើមនិយាយវែងទៅចុះប្រហែលថ្ងៃមុនខ្ញុំស្ដាប់នីតិវិទ្យាអ្នកស្ដាប់មួយរបស់លោកយ៉ងច័ន្ទរាដែលមានវាគ្មានកិត្តិយសរបស់យើងបានលើកឡើងថាសម័យកិច្ចប្រជុំសភាឥឡូវគ្មានអ្នកណាស្ដាប់ទេពីព្រោះអង្កាលពីសម័យដែលមានគណៈបកប្រឆាំងពេលដែលអូមានកិច្ចប្រជុំម្ដងប្រជុំសភាម្ដងដែលមានសមាជិកគណៈបកប្រឆាំងសមាជិកសភាជាគណៈបកប្រឆាំងមានលោកសំរឿងស៊ីមានលោកសុនឆៃមានលោកកឹមសុខាជាដើមមនុស្សនាំគ្នាមើលឥឡូវនេះគ្មានអ្នកណាចាប់អារម្មណ៍ទេអ្វីដែលគេចាប់អារម្មណ៍នេះគឺថាអំពើពុករលួយអំពើបកពួកនិយមនឹងទៅវិញហើយបើសិនជានៅក្នុងដួងចិត្តរបស់ប្រជាពលរដ្ឋនៅតែចង់បានប្រជាធិបតេយ្យហើយអ្នកកាន់អំណាចនឹងគឺនៅតែចិញ្ចឹមចិត្តបំផ្លាញប្រជាធិបតេយ្យបែបនេះនឹងតើសង្គមយើងនឹងដំណើរការទៅមុខយ៉ាងម៉េចបានលោកបណ្ឌិតសេងសេរីខ្ញុំបើយើងតាមដានយើងសង្កេតមើលលោកនាយករដ្ឋមន្ត្រីអតីតនាយករដ្ឋមន្ត្រីហ៊ុនសែនក៏ដូចជាលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតមិនទាន់ហ៊ានដើរចេញអំពីកៅក្របខណ្ឌរដ្ឋធម្មនុញ្ញនៅឡើយទេរដ្ឋធម្មនុញ្ញរួមទាំងសន្និសីទទីក្រុងប៉ារីសបានបញ្ជាក់ច្បាស់ណាស់ដូច្នេះហើយរបៀបនៅក្នុងការដឹកនាំគឺធ្វើម៉េចបន្សំខ្លួនទៅក្នុងប្រព័ន្ធដឹកនាំតាមបែបប្រជាធិបតេយ្យប៉ុន្តែការអនុវត្តជាក់ស្ដែងគឺអត់មានបង្ហាញពីប្រជាធិបតេយ្យទេហើយអ្វីដែលលោកនាយករដ្ឋមន្ត្រីឬក៏អតីតនាយករដ្ឋមន្ត្រីប្រឹងប្រែងនៅក្នុងការកម្ចាត់ចលនាប្រឆាំងនេះបង្ហាញច្បាស់ណាស់ថានៅពេលដែលគាត់ព្យាយាមធ្វើម៉េចបន្សំខ្លួនឬក៏ព្យាយាមធ្វើម៉េចរស់នៅក្នុងប្រព័ន្ធមួយដែលរដ្ឋធម្មនុញ្ញបានចែងដែលប្រព័ន្ធដែលសន្និសីទទីក្រុងប៉ារីសបានកំណត់ឲ្យនោះគឺត្រូវតែធ្វើម៉េចកុំឲ្យមានអ្នកណាទើសមុខទើសមាត់ហើយអ្វីដែលសំខាន់បំផុតនោះគឺចលនាប្រឆាំងឬក៏ចលនាសមរង្ស៊ីនិយមនេះនៅតែជាគេហៅថាចលនាមួយនៅក្នុងការគម្រាមកំហែងអំណាចរបស់គណៈបកកណ្ដាលអំណាចឬក៏អំណាចរបស់លោកអតីតនាយករដ្ឋមន្ត្រីហ៊ុនសែនឡើយដូច្នេះហើយបើសិនជាយើងសាកល្បងវាតម្លៃថាបើសិនជាក្នុងករណីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនរុញកម្ពុជាឲ្យទៅផ្ដាច់ការ 100% ឆ្អិនឆ្អៅមែនប្រហែលជាមិនតម្រូវឲ្យមានការបោះឆ្នោតទេប៉ុន្តែឥឡូវនេះយើងឃើញថាជាទម្រង់មួយដែលទុកការបោះឆ្នោតឲ្យមហាជនឬក៏ឲ្យអន្តរជាតិមើលឃើញថាកម្ពុជានៅតែឈរនៅលើគោលការណ៍ប្រជាធិបតេយ្យប៉ុន្តែជាប្រជាធិបតេយ្យមួយដែលគ្មានអ្នកប្រកួតប្រជែងប្រជាធិបតេយ្យមួយដែលមិនមានគូប្រកួតប្រជែងដែលខ្លាំងនៅក្នុងសេវានយោបាយបាទអ
អរគុណលោកបណ្ឌិតសេងសេរីឥឡូវខ្ញុំងាកមកអាដាមសំរងស៊ីវិញអាដាមបកក្រោយបន្តិចវិញអាដាមមានប្រតិកម្មបែបណាដែរចំពោះការអំពាវនាវការតាំងចិត្តរបស់លោកសំវឌ្ឍនាដែលជាអតីតសមាជិកគណៈបកប្រឆាំងថាចូលនេះដើម្បីចាស់ហើយរៀនបានប៉ុណ្ណឹងដែរត្រូវចូលរួមដើម្បីជួយកសាងជាតិឯជាដើមនៅប្រឆាំងដល់ណាទៀតជាពិសេសគាត់រិះគន់អាដាមសំរងស៊ីផ្ទាល់តែម្ដងធ្វើតែបិទតែមិនបញ្ចេញមុខថាធ្វើគណៈបកប្រឆាំងគ្មានពេលណាមួយដែលគិតពីប្រយោជន៍ជាតិសោះសូម្បីតែរឿងការសាងសង់ហេដ្ឋារចនាសម្ព័ន្ធមានប្រេជីកអីក៏ដែលគេដាក់ឈ្មោះថាហ្វូណនដែលជួយអីនឹងជាដើមហ្នឹងក៏គណៈបកប្រឆាំងនៅប្រឆាំងដែរគឺតែប្រឆាំងតែរហូតគ្មានពេលណាមួយចូលរួមសោះតែអាដាមឆ្លើយតបបែបណាដែរបាទខ្ញុំសូមវិលទៅពាក្យសម្ដីដើមរបស់លោកហ៊ុនសែនណាបាទគាត់ថាត្រូវតែកំចាត់ក្រុមប្រឆាំងគាត់គួរសួរខ្លួនគាត់វិញថាក្រុមប្រឆាំងនឹងប្រឆាំងអ្វីព្រោះគាត់ចេះគិតតែបន្តិចហើយគាត់សួរយោបល់អ្នកដែលគេស៊ីជ្រៅក្នុងការវិភាគបញ្ហានយោបាយបញ្ហាសង្គមគាត់នឹងយល់ច្បាស់ថាពួកយើងប្រឆាំងអំពើអាក្រក់ពួកយើងប្រឆាំងអំពើអយុត្តិធម៌ពួកយើងប្រឆាំងអំពើពុករលួយពួកយើងប្រឆាំងនិទានភាពដោយយើងស្ដាប់បាញ់មិញតែធ្វើបាបរាសសម្លាប់គេប្លន់ដីគេគ្មានទោសដោយសារតែអ្នកប្រព្រឹត្តអំពើអាក្រក់ទាំងអស់នោះមានអំណាចនឹងហើយដែលយើងប្រឆាំងបើលោកហ៊ុនសែនចង់បញ្ឈប់សកម្មភាពពួកប្រឆាំងឲ្យគាត់បញ្ឈប់អំពើអាក្រក់របស់គាត់ទៅសកម្មភាពរបស់យើងចាប់ឯងពេលណាមានការកាត់បន្ថយអំពើពុករលួយយ៉ាងជាក់ស្ដែងពេលណាមានការផ្ដល់យុត្តិធម៌ជូនប្រជារាស្ត្រខ្មែរពេលណាយើងចេះប្រើសមត្ថភាពរបស់យើងដើម្បីបំរើជាតិពិតប្រាកដកុំបំផ្លាញជាតិកុំកាប់ព្រៃឈើតែបំរើជាតិពិតប្រាកដពេលនោះអស់មានក្រុមប្រឆាំងហើយអញ្ចឹងហើយកុំតែសូត្រដូចសេកថាពួកប្រឆាំងពួកប្រឆាំងពួកប្រឆាំងត្រូវកម្ចាត់ពួកប្រឆាំងមិនក៏មិនសួរពីមូលហេតុថាគេប្រឆាំងអីគេប្រឆាំងអំពើអាក្រក់របស់ខ្លួនអញ្ចឹងហើយបានហ៊ុនសែនចង់អូសទាញចង់សម្លុតថាត្រូវតែកម្ចាត់ពួកប្រឆាំងដរាបណាមានអំពើអាក្រក់មានអំពើអយុត្តិធម៌ដោយក្រោមរបបហ៊ុនសែននេះនឹងមានអ្នកប្រឆាំងជានិច្ចអ្នកប្រឆាំងដែលដឹងខុសដឹងត្រូវដែលស្គាល់បុណ្យស្គាល់បាបដែលចង់ឲ្យសង្គមយើងមានភាពសេរីនិងយុត្តិធម៌ស្អាតស្អំជឿនលឿនដូចនៅសហរដ្ឋអាមេរិកដូចនៅប្រទេសបារាំងមិនចង់ឲ្យប្រទេសកម្ពុជាយើងអន់ថយរះវេទនាមិនតែរាល់ឆ្នាំទេវេទនាតពុយទៀតឥឡូវនេះនឹងហើយដែលឲ្យនិយមណាយើងត្រូវឲ្យនិយមនៃថាអ្វីទៅជាអ្នកប្រឆាំងអ្វីទៅដែលជាគណៈបកប្រឆាំងហើយខ្ញុំធ្វើការកត់សម្គាល់មួយទៀតអ្នកដែលទៅចោះចូលដែលធ្វើជាមិនយល់ថាគេប្រឆាំងអំពើអាក្រក់ហើយទៅចោះចូលធ្វើអំពើអាក្រក់ជាមួយហ៊ុនសែនណាមកវាយបោកលើគណៈបកប្រឆាំងអ្នកស្នេហាជាតិវិញណាអ្នកនឹងចោះចូលបែបហ្នឹងណាច្រើនណាស់តាំងពីសម័យអ៊ុនតាក់បោះឆ្នោត33ឆ្នាំមុនណាពេលនោះណាហ៊ុនសែនអូសទាញឲ្យលុយឲ្យតំណែងកក្រឹកកក្រែង
ប៉ុន្តែប្រជាពលរដ្ឋអត់ឲ្យតម្លៃទេអ្នកដែលលក់ខ្លួនឲ្យគេណាដែលទៅចោះចូលគេដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនណាប្រជាពលរដ្ឋអត់ឲ្យតម្លៃទេប្រជាពលរដ្ឋមើលងាយហើយពេលបោះឆ្នោតម្ដងជាបន្តបន្ទាប់គណៈបកប្រឆាំងទទួលសម្លេងកាន់តែច្រើនឡើងពួកអ្នកចោះចូលហ៊ុនសែនទៅប្រមាណហ៊ុនសែនលើកដល់មេតែប្រជាពលរដ្ឋនៅតែបោះឆ្នោតនៅតែគ្រប់គ្រងគណៈបកប្រឆាំងនេះហៅថាប្រឆាំងពីព្រោះយើងស្រឡាញ់យុត្តិធម៌យើងស្រឡាញ់អំពើល្អមើលគណៈបកសង្គ្រោះជាតិបោះឆ្នោតចុងក្រោយដែលមានការបោះឆ្នោតដែលអាចឃើញការពិតខ្លះឃើញគណៈបកសង្គ្រោះជាតិទទួលសិលឹកឆ្នោតភ្លុកទឹកភ្លុកដីធ្វើឲ្យហ៊ុនសែនភ័យស្លន់ស្លោរហូតទៅរំលាយគណៈបកសង្គ្រោះជាតិរំលាយលើក្រដាស់ឥឡូវនេះគាត់ថាគាត់នឹងរំលាយដោយចាប់ដាក់គុកដោយអូសទាញដោយឲ្យលុយអ្នកណានិយាយបែបហ្នឹងគឺអត់យល់អីទាំងអស់មិនអាចរំលាយចិត្តវិជារិះមិនអាចរំលាយឧត្តមគតិជនជាតិខ្មែរដែលជាអ្នកស្រឡាញ់ជាតិដែលស្រឡាញ់យុត្តិធម៌ទេចង់ទៅចោះចូលប្រមាណចោះចូលទៅតែអ្នកស្មោះត្រង់នៅតែស្មោះត្រង់ជានិច្ចបាទអរគុណអាដាមសំរិទ្ធីខ្ញុំបាទសូមសួរចំណុចនេះមួយទៀតការដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលលោកអាដាមសំរិទ្ធីមានប្រសាសន៍មិញថានៅតែខ្លាចឥទ្ធិពលនៅតែខ្លាចការបង្រួមនៅតែខ្លាចឌួងចិត្តប្រជាពលរដ្ឋចង់បានប្រជាធិបតេយ្យចង់រួបរวมជាមួយនឹងក្រមអ្នកនិយមប្រជាធិបតេយ្យនឹងនៅតែភ័យខ្លាចនឹងហើយដូច្នេះហើយបានជាលោកព្យាយាមណាស់ក្នុងការចិញ្ចឹមចិត្តចង់កំតិចនេះការកំតិចការបំបែកនេះមិនមែនមានតែនៅក្នុងប្រទេសទេនៅក្រៅប្រទេសផងម្សិលមិញនេះនៅពេលដែលអ្នកស្ដាប់យើងមករូបនៅឯប្រទេសបារាំងបានឃើញការផ្សាយពាណិជ្ជកម្មរបស់យើងនឹងថាខ្ញុំបាទនឹងសម្របសម្រួលនៃទីវេទិកាអ្នកស្ដាប់យុបនេះជាមួយអាដាមសំរៀងស៊ីជាមួយនឹងលោកបណ្ឌិតសេងសេរីអីជាដើមនឹងបានហៅមកខ្ញុំហៅមកនឹងគាត់សួរបែបនេះគាត់ថាឥឡូវនេះនៅប្រទេសបារាំងហ្នឹងនៅតាមវត្តផ្សេងផ្សេងហ្នឹងគឺថាគណៈបកប្រជាជនកម្ពុជាដែលមានលុយចាយមិនអស់ហ្នឹងនាំគ្នាប្រើប្រាស់ឥទ្ធិពលលុយហ្នឹងដើម្បីមកតាក់ទាញអ្នកគ្រប់គ្រងនៅតាមវត្តអីនានាហ្នឹងឲ្យលុយឲ្យកាក់ទៅជួយសង់សាលាទៅជួយអញ្ចេះជួយអញ្ចោះអីចឹងទៅសង់អាគារឬមួយក៏ចូលរួមវិភាគទានក្នុងការអភិវឌ្ឍវត្តអីហ្នឹងអីជាដើមចុះហើយទីបំផុតហ្នឹងបានស្នើឲ្យវត្តហ្នឹងកុំឲ្យការប្រើប្រាស់វត្តហ្នឹងដើម្បីបំរើនយោបាយឲ្យវត្តហ្នឹងទៅជាអភិជាក្រិតអីជាដើមហើយលោកអ្នកដែលហៅមកហ្នឹងខ្ញុំនឹងមិនបញ្ចេញឈ្មោះគាត់ទេគាត់តាំងជាសំណួរថាអភិជាក្រិតបែបណាទៅនៅពេលដែលក្រមលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហ្នឹងគឺថាក្តោបក្តាប់ប្រព័ន្ធផ្សព្វផ្សាយនៅប្រទេសកម្ពុជាក្តោបក្តាប់អ្វីគ្រប់យ៉ាងទាំងអស់ហើយមានសម្លេងចង់រៀបចំអីទៅណាក៏បានដែលគណៈបកប្រឆាំងនៅមានតែវត្តអីនឹងខ្លះទេដែលទៅចូលរួមហើយប៉ះសិនបើគណៈកម្មការអាចារ្យវត្តហ្នឹងចាប់ផ្ដើមគិតថាខ្លួននឹងឯងអភិក្រិតខ្លួននឹងឯងរៀបរៀងអាដាមសំរៀងស៊ីមិនឲ្យយកទីតាំងវត្តគាត់ប្រាប់មកថាសូម្បីតែវត្តមួយនៅប្រទេសបារាំងឈ្មោះវត្តម៉ាក់សេហ្នឹងឥឡូវហ្នឹងក៏រៀបរៀងមិនឲ្យអាដាមសំរៀងស៊ីចូលទៅធ្វើសន្ទរកថាចូលទៅជួបជុំប្រជាពលរដ្ឋអីដែរហើយគាត់គិតថានេះគឺជាអំពើមួយដែលមិនយុត្តិធម៌ទៅវិញចំពោះអាដាមចំពោះគណៈបកប្រឆាំងពីព្រោះថាដូចខ្ញុំបាទបានជម្រាបចឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺថាមានអំណាចគ្រប់គ្រងគ្រប់សពបែបយ៉ាងហើយហើយទីបំផុតបើយើងគិតថាមិនផ្ដាល់សម្លេងមិនផ្ដាល់វេទិកានឹងឲ្យគណៈបកប្រឆាំងទេមានន័យថារឹប
រឹតបន្តឹងដល់គណៈបកប្រឆាំងទៅវិញតើអាដាមគិតយ៉ាងណាដែរក្នុងករណីនេះឬមួយក៏មានការអំពាវនាវបែបណាដែរហើយតើអាដាមនឹងប្រកាសជាគេមិនអោយរៀបរៀងចូលវត្តម៉ាក់សេនឹងដែរឬយ៉ាងណាបាទអត់សោះមានវត្តនៅក្រៅប្រទេសនៅឥណីសមុទ្ររាប់រយវត្តខ្ញុំចង់ទៅវត្តណាក៏បានដែរគ្រាន់តែអាចារ្យហើយប្រសងខ្លះមានការភ័យខ្លាចថាសុំកុំឲ្យខ្ញុំនិយាយពីបញ្ហាសង្គមមិនមែនជាបញ្ហានយោបាយទេបញ្ហាសង្គមបញ្ហាការឈឺចាប់របស់ប្រជារាស្ត្រដែលរងគ្រោះដែលរងទុក្ខវេទនាគិតពីដំណោះស្រាយដើម្បីបញ្ចប់ការឈឺចាប់របស់ប្រជារាស្ត្រត្រូវតែធ្វើយ៉ាងដូចម្តេចអាចារ្យហើយប្រសងខ្លះខ្លាចកុំឲ្យខ្ញុំនិយាយរឿងហ្នឹងពីព្រោះគណៈបកប្រជាជនកម្ពុជាតំណាងឲ្យហ៊ុនសែនហ៊ុនម៉ាណែតគេយកលុយមកប្រគេនលោកយកលុយមកកសាងវត្តដែលមានវិហីណាស្ដុកស្ដំខ្លះគឺបានលុយពីហ៊ុនសែនតែពុទ្ធបរិស័ទអត់ជុលអញ្ចឹងឯងពុទ្ធបរិស័ទថាយើងជាអ្នកកាន់ពុទ្ធសាសនាយើងស្រឡាញ់អំពើល្អយើងស្គាល់បុណ្យស្គាល់បាបព្រោះអ្នកណាក៏ដោយគេនិយាយពីការពិតគេចង់ជួយអ្នករងគ្រោះជួយមនុស្សម្នាក់យើងបានប៉ុណ្ណាតែបើជួយប្រទេសជាតិទាំងមូលនឹងជាអំពើល្អក្រៃលែងអញ្ចឹងហើយបានតែចែកគ្នាទៅពុទ្ធបរិស័ទជាច្រើនគិតថាកុំយកលុយធ្វើធំយើងជឿបុណ្យជឿបាបយើងថ្វាយបង្គំព្រះយើងថ្វាយបង្គំក្បាលតនិកយើងទៅថ្វាយបង្គំព្រះក្នុងខ្ទមក៏បានដែរម្នាក់យើងក៏បានដែរយ៉ាងខ្សត់ក៏បានដែរមិនចាំបាច់មានពហិយស្ដុកស្ដំតាល់តែយើងចុះចូលគេបានយើងអាចទៅវត្តបាននិយាយអញ្ចឹងខុសហើយហើយរឿងនេះមិនមែនរឿងវត្តនៅក្រៅប្រទេសទេវត្តនៅស្រុកខ្មែរក៏អញ្ចឹងដែរអ្នកណាក៏ដឹងថាហ៊ុនសែនគណៈបកគាត់បកពួកគាត់ទៅទិញវត្តនិយាយឲ្យចំទៅទិញគណៈកម្មការវត្តទិញប្រសង់ខ្លះប្រសង់ដែលមានឋានៈខ្ពស់គណៈសង្ឃសម្ដេចសង្ឃហ្នឹងគឺយកសាសនាធ្វើជាលបឡែសាសនាស្រុកយើងអស់មានតម្លៃហើយបើហ៊ុនសែនធ្វើបែបហ្នឹងឲ្យតម្លៃទៅតែលុយប៉ុន្តែអំពើល្អអំពើអាក្រក់ដែលយើងចេះគិតពិចារណាណែនាំគ្នាឲ្យធ្វើអំពើល្អដោយកាន់សិល5នឹងជាធွာជាអបបរមាទិកបំផុតកុំសម្លាប់គេមើលហ៊ុនសែនសម្លាប់គេតាមចិត្តអុកញ៉ាដែលនៅជុំវិញហ៊ុនសែនសម្លាប់គេតាមចិត្តកុំលួចគេមើលហ៊ុនសែនបាក់ពួកគាត់លួចជាតិពុករលួយលួចមនុស្សម្នាក់បាក់លួចជាតិលួចប្រជារាស្ត្រទាំងមូលមិនជាបាបយ៉ាងណាកុំប្រព្រឹត្តអំពើពាលីអាវ៉ាសែហ៊ុនសែនបាក់ពួកគាត់លួចប្រពន្ធលួចកូនគេសម្លាប់តាមចិត្តរួចខ្លួនអាហ្នឹងក៏អំពើបាបពាក្យភូតផធ្វើអាក្រក់សម្លាប់គេលួចជាតិពុករលួយមិនដែលនិយាយការពិតទេទៅឆ្លើយដាក់អ្នកដតីឆ្លើយដាក់គណៈបកប្រឆាំងក្បត់ជាតិខ្ញុំសំរិទ្ធស៊ីក្បត់ជាតិ3ចំនួនអាហ្នឹងសិតតែអំពើភូតផគឺអំពើបាបហើយចុងក្រោយសិលទី5កុំឲ្យផឹកស្រាកុំឲ្យសែបគប់មនុស្សដែលប្រព្រឹត្តជក់គ្រឿងញៀនអីហ្នឹងពួកហ្នឹងគេជួញដូរគ្រឿងញៀនឥឡូវមើលស្រុកខ្មែរមើលគ្រឿងញៀនណារៀលដាលទូទាំងប្រទេស
គ្រឿងស្រវឹងមួយវាឃោសនាតាមផ្លូវឲ្យផឹកផឹកផឹកនឹងតែជាអំពើបាបដែលផ្ទុយពីពុទ្ធសាសនាអញ្ចឹងគាត់តែមានលុយសង់វត្តអារាមឲ្យស្ដុកស្ដំប៉ុន្តែបើយើងធ្វើផ្ទុយពីធម៌ប្រពុតឬបានការអីស្រុកខ្មែរណារឿងคล้ายคล้ายច្រើនណាពុទ្ធសាសនាលប់ឡាយទៅជាคล้ายคล้ายព្រះមហាក្សត្រលប់ឡាយទៅជាคล้ายคล้ายមិនដែលឃើញព្រះមហាក្សត្រណាអាណិតរាជជួយរាជបើកភ្នែកមើលទុកវិធានារបស់ប្រជារាជសង្ងំតែសុខក្នុងវាំងបំរើហ៊ុនសែនធ្វើតាមបញ្ជាហ៊ុនសែននឹងឯងខ្ញុំហៅថារាជបល្ល័ង្កព្រះមហាក្សត្រលប់ឡាយសាសនាក៏លប់ឡាយហើយចុងក្រោយប្រើពាក្យប្រជាធិបតេយ្យដែលលោកសេងសេរីបកស្រាយឲ្យបាញ់មិញណាប្រជាធិបតេយ្យស្រុកខ្មែរគឺលប់ឡាយជាទីបំផុតយើងមើលខ្មែរក្រហមខ្មែរក្រហមរបបខ្មែរក្រហមឈ្មោះអីហៅថាកម្ពុជាប្រជាធិបតេយ្យសូម្បីតែខ្មែរក្រហមវាដាក់ឈ្មោះវាប្រជាធិបតេយ្យចាំបានហ៊ុនសែនញើតអីថារបបគាត់ប្រជាធិបតេយ្យតែប្រជាធិបតេយ្យคล้ายคล้ายស្អីក៏คล้ายคล้ายដែរប្រវត្តិសាស្ត្រប្រវត្តិរូបហ៊ុនសែនគឺคล้ายคล้ายទាំងអស់និយាយចេញមកសទៅជាខ្មៅខ្មៅទៅជាសតើយើងអាចរស់ក្នុងសង្គមនឹងបានទេអ្នកណានេះទៅគ្រប់គ្រងរបបនឹងមើលមុខខ្លួនឯងក្នុងកញ្ចក់មើលទៅគ្រប់គ្រងអាទង្វើធ្វើបាបរាសសម្រាប់ជាតិអំពើល្អខ្លាយទៅជាអំពើអាក្រក់អាក្រក់ខ្លាយទៅជាល្អវិញតើយើងអាចទៅគ្រប់គ្រងរបបនឹងបានទេខ្ញុំសូមឲ្យបងប្អូនយកសំណួរដែលខ្ញុំលើកឡើងបាញ់មិញយកទៅគិតទៅពេលនៅបងប្អូនទាំងអស់នឹងឃើញការពិតយ៉ាងច្បាស់ថារបបហ៊ុនសែនជារបបคล้ายคล้ายអ្វីដែលហ៊ុនសែនធ្វើអ្វីដែលហ៊ុនសែនថាគឺជារឿងคล้ายคล้ายទាំងអស់ដើម្បីបោកបញ្ឆោតប្រជារាស្ត្រខ្មែរដើម្បីឲ្យត្រកូលគាត់នៅកាន់អំណាចតទៅទៀតអាដាមនៅពេលដែលអាដាមលើកឡើងពីព្រះរាជវង្សស្ថាប័នព្រះមហាក្សត្រនៅប្រទេសកម្ពុជានឹងថាជាលបឡាយជាដើមមានអ្នក comment មកថាអាដាមបែរជាជាប់ទោស10ឆ្នាំទៀតតែពីបាត់បំពេញរំលោភបំពេញប្រមាថព្រះមហាក្សត្រអាដាមពជារាជខ្មែរណារងទុកវេទនារាប់សិបឆ្នាំហើយក្រុមរបបហ៊ុនសែនដូចជាជាប់គុកអញ្ចឹងគាត់ទៅគុកអត់មានចិញ្ចាំងតែគេបង្អត់បាយនឹងគេធ្វើបាបនឹងគេចាប់ដាក់គុកនឹងគេគំរាមកំហែងប្រជារាស្ត្រខ្មែរទេអ្នករងគ្រោះមិនមែនសំរងស៊ីទេអញ្ចឹងខ្ញុំធ្វើអីដែលខ្ញុំអាចធ្វើបានដើម្បីជួយប្រជារាស្ត្រខ្មែរកុំឲ្យរងគ្រោះក្រុមរបបហ៊ុនសែននឹងទៀតបាទអាដាមជាមេគណៈបកប្រឆាំងទៅហើយហើយធ្លាប់តែប្រឆាំងធ្លាប់តែរិះគន់តើអាចមានរឿងរិះគន់ទេនៅពេលដែលបើកវងកញ្ចក់ចេះរឿងមួយទៀតចុះថ្មីថ្មីនេះក្រុមរបស់លោកហ៊ុនសែននឹងបានបង្កើតអេបមួយដែលគេដាក់ឈ្មោះថា Cool App Cool App នឹងគឺថាអាចទៅចែកគ្នាដូចយើងទៅចែកនៅលើTelegram ឬទៅចែកគ្នានៅលើបណ្ដាញសង្គមអីនានាក្នុងការជជែកគ្នាផងផ្ញើសារគ្នាផងឬមួយទូរស័ព្ទគ្នាផងអីហ្នឹងហើយប្រជាពលរដ្ឋមួយចំនួននឹងចេះតែនឹកឃើញថាអេបនេះនៅពេលដែលមិនមែនបកកើតដឹកក្រុមរបស់លោកហ៊ុនសែនផងនៅលោកហ៊ុនសែនលួចចូលមកស្ដាប់បានចុះទំរំតែបកកើតដឹកក្រុមលោកហ៊ុនសែនទៀតវាវីវទៅហើយហើយដែលហេតុថាប្រហែលជាខ្លាចប្រជាពលរដ្ឋនឹងមិនប្រើនឹងហើយបានជាលោកដូចជាចាត់ចែងឲ្យមានតារាល្បីល្បីឲ្យមានស្អីស្អីនឹងនាំគ្នាថាតាំងពីថ្ងៃនេះទៅគេនាំគ្នាប្រើ Cool App ឯនឹងជាដើមអាដាមបានដឹងពីរឿងនឹងទេហើយបើដឹងពីរឿងនឹងទេតើ
អាចមើលឃើញថា Cool App នេះអាចជាមោទនភាពមួយសម្រាប់ជាតិដែលយើងគួរតែប្រើ Cool App នេះវិញជាជាងប្រើ Viber ឬប្រើ Telegram វិញដែរទេសូមប្រតិកម្មចំណុចនឹងមួយម៉ាត់នេះជាវិធីមួយដើម្បីបំផែអារម្មណ៍របបហ៊ុនសែនមិនចង់ឲ្យខ្មែរចាប់អារម្មណ៍ពីរឿងជាតិពីរឿងសង្គមពីអនាគតកូនចៅយើងឯងពីបើយើងចាប់អារម្មណ៍ពីបញ្ហាជាតិបញ្ហាសង្គមបញ្ហាអនាគតណាយើងមានការឈឺចាប់មានការព្រួយបារម្ភយើងមិនអាចគ្រប់គ្រងរបបហ៊ុនសែនបានទេអញ្ចឹងបានគេត្រូវបង្វែរអារម្មណ៍កុំឲ្យគិតពីរឿងជាតិរឿងដែលមានប្រយោជន៍សម្រាប់ជាតិមែនតើណាគឺគេអត់ឲ្យយើងគិតទេគេនាំឲ្យយើងភ្លើតភ្លើនភ្លើតភ្លើនទៅនិយាយរឿងអ្វីដែលវាអត់សំខាន់សម្រាប់ជាតិរឿងតារាចម្រៀងអីអាហ្នឹងយើងកំសាន្តចេះតែស្ដាប់ទៅប៉ុន្តែវាមានវាគ្មានมันមានផលប្រយោជន៍អ្វីដើម្បីរកដំណោះស្រាយឲ្យសង្គមឲ្យយើងគិតតែរឿងអត់ប្រយោជន៍កុំឲ្យយើងមានពេលគិតពីរឿងជាតិដែលជារឿងមានប្រយោជន៍ហើយគេបង្វែរអារម្មណ៍ផងគេឲ្យយើងភ្លើតភ្លើនភ្លើតភ្លើនឲ្យសប្បាយចេះតែសប្បាយចង់តែសប្បាយស៊ីផឹកនិយាយរឿងលេងសើចណាអាហ្នឹងហ៊ុនសែនចង់បានណាហ៊ុនសែនកំពុងតែធ្វើបង្វែរអារម្មណ៍ពង្វក់ស្មារតីពលរដ្ឋខ្មែរជាពិសេសយុវជនកុំឲ្យគិតពីរឿងជាតិកុំឲ្យគិតពីរឿងសង្គមគិតតែពីរឿងអត់ប្រយោជន៍ដែលហ៊ុនសែននាំយើងទៅអូសទាញឲ្យធ្វើតាមអ្វីដែលគ្មានប្រយោជន៍តទៅសោះដើម្បីរក្សាអំណាចគាត់អំណាចត្រកូលគាត់បើយើងគិតពីបញ្ហាជាតិបញ្ហាសង្គមណាយើងមិនគ្រប់គ្រងរបបហ៊ុនសែននឹងដាច់ខាតយើងមិនទ្រាំនៅស្ងៀមឲ្យរបបនឹងបំផ្លាញជាតិធ្វើបាបប្រទេសតទៅទៀតទេអញ្ចឹងបានគេដឹងអញ្ចឹងកុំឲ្យយើងគិតពីរឿងហ្នឹងឲ្យយើងគិតរឿងអត់ប្រយោជន៍ឲ្យយើងភ្លើតភ្លើនអញ្ចឹងបានគេហៅស្អីណា Cool App អីស្អីឥឡូវមានអាមួយទៀត celebrating Cambodia ថាអូយល្អណាស់ស្រុកខ្មែរយកផ្ការូបបេះដូងណាយកទៅដាក់មុខអង្គរវត្តឃើញច្រើនណាស់ឃើញរំភើបល្អមើលមែនទេតើវាបានកាយអាណាគេចេះកាត់ផ្កាកណ្ដាស់អាត្បែងកមារបានវែងអាធ្វើនំសំឲ្យបានវែងអារមម៉ានីសិនឲ្យបានគ្នាច្រើនអត់បានកាយទាំងអស់រឿងហ្នឹងអញ្ចឹងបានកូនហ៊ុនសែនណែនាំឲ្យនាំតែរឿងអត់ប្រយោជន៍ណាអារឿងមានប្រយោជន៍ឲ្យក្មេងយើងចេះគិតមិនបំផុសវប្បធម៌មួយដែលយើងត្រូវការដើម្បីពង្រឹងលទ្ធិប្រជាធិបតេយ្យគឺវប្បធម៌ស្នាដៃនិយមវប្បធម៌សមត្ថភាពនិយមមិនដែលនិយាយទេមិនដែលឲ្យតម្លៃទៅអ្នកដែលមានសមត្ថភាពមានសក្តានុពលមានស្នាដៃមិនដែលទេឲ្យតម្លៃឲ្យតម្លៃទៅតែបពួកខ្លួនខ្សែខ្លួនត្រកូលខ្លួនឲ្យតែកើតនៅក្នុងត្រកូលដែលនៅជុំវិញហ៊ុនសែនអានឹងរីកចម្រើនហើយបានផលប្រយោជន៍ច្រើនហើយតែបើកើតនៅក្នុងត្រកូលខ្មែរសាមញ្ញគ្រួសារខ្មែរនៅទីណាជនបទអីគឺមិនងាយទេងឹបមុខអត់រួចទេវាអត់គេអត់ឲ្យតម្លៃទៅចំពោះសមត្ថភាពនិងស្នាដៃអញ្ចឹងហើយបានយើងត្រូវការផ្លាស់ផ្នត់កំណត់កុំភ្នត់គំនិតហ៊ុនសែនលេងសើចបង្វែរអារម្មណ៍ពង្វក់ភ្លើតភ្លើនអានឹង
វប្បធម៌ដែលហ៊ុនសែនចង់បំផុសនៅស្រុកខ្មែរតែបើយើងស្រឡាញ់ជាតិមានស្មារតីទទួលខុសត្រូវណាគួរណាស់បំផុសវប្បធម៌ថ្មីមួយដែលឲ្យតម្លៃទៅសមត្ថភាពទៅស្នាដៃឲ្យកូនខ្មែរទាំងអស់ទោះជាកើតក្នុងត្រកូលធំត្រកូលតូចអ្នកមានអ្នកក្រអ្នកទីក្រុងអ្នកជនបទឲ្យតែមានសមត្ថភាពយើងត្រូវតែឲ្យតម្លៃហើយឲ្យឱកាសមកបម្រើជាតិមកដឹកនាំប្រទេសឲ្យជាតិយើងរីកចម្រើនមិនខុសពីរបបហ៊ុនសែនសព្វថ្ងៃបាទអរគុណអាដាមលោកបណ្ឌិតសេងសេរីតកតងនឹងប្រសាសន៍របស់អាដាមសំរងស៊ីពុយពីរឿងថាលោកនាយករដ្ឋមន្ត្រីអតីតនាយករដ្ឋមន្ត្រីហ៊ុនសែនមិនជាឲ្យតម្លៃមនុស្សនឹងឥឡូវយើងងាកមកអ្នកដែលចោះជួលនឹងវិញជាទូទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនសូវខ្ញុំប្រើពាក្យមិនសូវនឹងទៅចោះមិនសូវជាឲ្យតម្លៃអ្នកចោះជួលនឹងប្រមាណទេយើងលឺប្រសាសន៍របស់លោកហ៊ុនសែនហើយថាគាត់ចាត់ទុកពួកនឹងជាសត្វរលកឯជាដើមពីមុនដែលយើងលឺប្រសាសន៍របស់លោកនាយករដ្ឋអតីតនាយករដ្ឋមន្ត្រីហ៊ុនសែនថាជាអ្នកចោះចូលជាសត្វលោកនឹងគាត់ចាត់ទុកត្រឹមតែជាសត្វសេទេយើងឃើញអ្នកចោះចូលមុនយូរមកហើយមានលោកកែវរេមីមានលោកផៃសិផានអីជាដើមជាអ្នកដែលប្រឆាំងលោកអ្នកធ្លាប់ប្រឆាំងនឹងលោកហ៊ុនសែននឹងសម្បើមណាស់នៅពេលដែលលោកអូសទាញបានមកគាត់ចាត់ទុកពួកនឹងគ្រាន់តែជាសត្វសេកទេឲ្យជាអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីទៅឲ្យជាអ្នកអីដើរបោកប្រាស់សហគមន៍អន្តរជាតិអំពីរឿងសិទ្ធិមនុស្សអីចឹងទៅហើយទីបំផុតទៅវាហាក់ដូចជាអស់សង្ឃឹមនៅក្នុងជីវិតនៅពេលដែលខ្លួនខ្លាយទៅជាសត្វសេកនឹងដូចលោកកែវរេមីអីជាដើមទីបំផុតនឹងកូនរបស់ខ្លួនឯងនឹងដែលបានមករៀនដល់សហរដ្ឋអាមេរិកអីនឹងក៏គាត់តែងតាំងកូនគាត់នឹងឲ្យជាសត្វសេកបន្តទៅទៀតទៅយើងឃើញថ្មីថ្មីនេះក្មេងលហកអីនឹងចឹងទៅឡើងទៅចេះភាសាអង់គ្លេសអីហាក់ដូចជារៀនសូត្របានខ្ពស់ដែរក៏ប៉ុន្តែទីបំផុតនឹងគឺត្រូវរស់នៅក្រោមគំនាបរបស់ឪពុកនឹងមិនអាចចេញទៅប្រកបរបរការងារអីណាមួយសូម្បីតែចំណេះវិជ្ជាប៉ុណ្ណឹងទៅធ្វើការនៅអង្គការណាក៏ប្រហែលជាគេអាចយកដែរបានប្រាក់ខែ5-600 1000ដើម្បីបញ្ចេញសមត្ថភាពខ្លួនឯងដែរប៉ុន្តែទីបំផុតក៏នៅតែคล้ายទៅជាសត្វសេកនឹងដដែលសត្វសេកតពូជយើងសង្កេតមើលអញ្ចឹងហើយតើទីបំផុតទៅនឹងវាយ៉ាងណាទៅបើសិនជាយើងឃើញគំរូហើយថាចូលទៅនឹងបានត្រឹមតែជាសត្វរលកឬមួយខ្ពស់លើសពីសត្វរលកនឹងបានត្រឹមជាសេកហើយសេកតពូជទៅទៀតនឹងហើយតើទីបំផុតនឹងហេតុអីបានជាមនុស្សមួយចំនួននៅតែចុះចូលទៅកើតនៅលោកបណ្ឌិតសេងសេរីអាចបញ្យល់ពីចំណុចនឹងបានទេអ្នកដែលសង្កេតការពីក្រៅឆាកនឹងទៅវិញមានគំនិតអីខ្លះមានសាច់រឿងអីខ្លះទៅដែលយើងមើលមិនឃើញថាមានអនាគតសោះនឹងដូចខ្ញុំលើកឧទាហរណ៍អញ្ចឹងវាតពូជបាត់ហើយគ្រួសារលោកកៅរមីលើកជាជាក់ស្ដែងចុះសត្វសេកតពូជបាត់ហើយនឹងបើមុននឹងឆ្លើយនៅសំណួររបស់លោកជនច័ន្ទបុត្រខ្ញុំស្ដាប់ប្រសាសន៍របស់លោកសំរងស៊ីអំពីអ្វីដែលបានអធិប្បាយមិននេះគឺធ្វើឲ្យខ្ញុំព្រឺឆ្អឹងខ្នងណាចឹងហើយខ្ញុំនៅតែមើលខ្ញុំជួយព្រឺផងមើលខ្ញុំនៅអត់ទាន់បានព្រឺផងមិញព្រឺឆ្អឹងខ្នងត្រង់ថាអ្វីដែលលោកសំរងស៊ីលើកឡើងនេះនៅតែឆ្លុះបញ្ចាំងពីទស្សនវិជ្ជាសង្គមហើយដែលបង្ហាញច្បាស់ថានៅតែជាដៃគូខ្លាំងនៅក្នុងការប្រកួតប្រជែងនៅក្នុងសាវានយោបាយកម្ពុជាហើយខ្ញុំគិតថាអតីតនាយករដ្ឋមន្ត្រីហ៊ុនសែនក៏នៅតែមើលឃើញអំពីសក្តានុពលនៃការប្រកួតប្រជែងបលុកសំរងស៊ីក្នុងសាវានយោបាយកម្ពុជាត្រឡប់មករឿងអ្វីរឿងដែលលោកជនច័ន្ទបុតសួរអំបញ្ញនេះខ្ញុំមិនព្យាយាមវាតម្លៃនៅក្នុងកម្រិតបុគ្គលទេប៉ុន្តែអ្វីដែលយើងឃើញថាសម្រាប់ខ្ញុំមើលជារួមថាអ្នកដែលចោះចូលនឹងមានច្រើនកម្រិតណាស់ហើយ
អតីតនាយករដ្ឋមន្ត្រីហ៊ុនច្រើនហ៊ុនសែនក៏អាចប្រើក្នុងកម្រិតផ្សេងៗដែរចឹងហើយអ្វីដែលសំខាន់មួយទៀតហ្នឹងគឺអ្នកខ្លះមានន័យថាគ្រប់មនុស្សដែលចូលទៅក្នុងដែលទាញបញ្ចូលទៅក្នុងបណ្ដាប្រជាជនឬក៏ចូលដោយស្ម័គ្រចិត្តឬចូលដោយការបង្ខិតបង្ខំហ្នឹងគឺតែងតែទៅប្រើបំរើនៅយុទ្ធសាស្ត្រមួយគេហៅយុទ្ធសាស្ត្រ defeat ដែលខ្ញុំធ្លាប់លើកឡើង5ជំហាននោះគឺធ្វើម៉េចដើម្បីបំរើយុទ្ធសាស្ត្រនេះឲ្យរក្សាគោលបំណងដែលធំបំផុតហ្នឹងគឺរក្សាអំណាចនៅក្នុងការដឹកនាំកម្ពុជាហើយវិធីរក្សាអំណាចបែបនេះគឺបើនៅក្នុងទ្រឹស្ដីនយោបាយគេថាប្រើប្រាស់មធ្យោបាយបែបណាក៏ដោយមិនខ្វល់អំពីរបៀបនៅក្នុងការធ្វើនយោបាយទេប៉ុន្តែសំខាន់ឲ្យដល់គោលដៅហើយមធ្យោបាយបែបនេះគឺគ្រោះថ្នាក់ណាស់សម្រាប់កម្ពុជាបាទអរគុណលោកបណ្ឌិតសេងសេរីបាទអាដាមសំរិទ្ធីមានសារអីជាចុងក្រោយដើម្បីលើកទឹកចិត្តអ្នកដែលមិនចោះចូលនៅដែរទេអ្វីដែលវាមានជានិច្ចកាលប្រុសជារៀងរហូតគ្រប់ទីកន្លែងគឺការប្រយុទ្ធគ្នារវាងអំពើល្អនិងអំពើអាក្រក់ទោះជាគេលៀបពណ៌គេថានឹងជារឿងប្រឆាំងជារឿងនយោបាយគេចោតប្រកាន់ពួកយើងដែលស្រឡាញ់ជាតិស្រឡាញ់យុត្តិធម៌ស្រឡាញ់អំពើល្អគេលៀបពណ៌ថាយើងនឹងជាក្រុមជ្រុលនិយមប្រឆាំងហើយជ្រុលនិយមសូមបងប្អូនកុំឲ្យតម្លៃអាពាក្យពេចន៍ដែលគេលៀបពណ៌ដែលគេថាអញ្ចេះគេថាអញ្ចោះណាយើងមើលខ្លឹមសារខ្លឹមសារថាយើងម្នាក់ចង់បានអីសំរាមស៊ីគណៈបកសង្គ្រោះជាតិចង់បានប្រទេសកម្ពុជាមកវិញមិនចង់ឲ្យហ៊ុនសែនប្លន់ប្រទេសកម្ពុជាពីប្រជារាស្ត្រខ្មែរប្លន់អំណាចពីប្រជារាស្ត្រខ្មែរតាមរយៈការប្លន់សិលឹកឆ្នោតប្លន់សិលឹកឆ្នោតគឺប្លន់អំណាចហើយហ៊ុនសែនប្លន់អំណាចពីប្រជារាស្ត្រខ្មែរយកអំណាចនឹងមកធ្វើបាបប្រជារាស្ត្រខ្មែរវិញនឹងហើយជាការពិតអារឿងផ្សេងផ្សេងរឿងបន្ទាប់មិនសមទេគ្មានបានការទេហើយមួយទៀតការតតាំងគ្នានេះគឺកម្លាំងចិត្តតតាំងជាមួយកម្លាំងលុយអ្នកស្នេហាជាតិអ្នកស្រឡាញ់យុត្តិធម៌អ្នកស្រឡាញ់អំពើល្អយើងមានទឹកចិត្តយើងមានតែទឹកចិត្តទេពេលទឹកចិត្តនឹងគ្រប់គ្រាន់ហើយពីព្រោះកម្លាំងចិត្តយើងណាគ្មាននរណាអាចឈ្នះកម្លាំងចិត្តយើងបានទេហ៊ុនសែនប្រើតែលុយទេប៉ិនទឹកលុយហ៎มันអាចឈ្នះទឹកចិត្តទេអញ្ចឹងឲ្យសូមបងប្អូនជនរួមជាតិកូនក្មួយអ្នកស្រឡាញ់ជាតិស្រឡាញ់យុត្តិធម៌ចង់បានសេរីភាពចង់ឲ្យសុខយើងរីកចម្រើនណាគ្មាននរណាអាចសម្លាប់ឬអូសទាញទឹកចិត្តយើងបានទេសូមឲ្យរក្សាជំនឿលើអំពើល្អជំនឿលើប្រទេសជាតិយើងជំនឿលើយុត្តិធម៌ហើយនិយាយឲ្យចំជំនឿលើប្រជាធិបតេយ្យពិតប្រាកដអ្វីដែលពួកគេធ្វើសពថ្ងៃនេះសិតតែរឿងคล้ายคล้ายឯងយើងត្រូវចង់បានអ្វីដែលជាខ្លឹមសារជាការពិតគឺសេរីភាពយុត្តិធម៌និងប្រជាធិបតេយ្យពិតប្រាកដបាទអរគុណអាដាមសំរិទ្ធីមិនទៅលោកបណ្ឌិតសេងសេរីប្រសាសន៍ចុងក្រោយនេះព្រឺចឹងក្នុងទេបាទខ្ញុំគិតថាវាជាសារដ៏មាន
សិទ្ធិភាពហើយសំខាន់ណាស់ដូចខ្ញុំលើកឡើងអញ្ចឹងខ្ញុំក៏ធ្លាប់បានដល់នៅបទសម្ភាសន៍ដែរថាដំណាក់កាលនេះជាដំណាក់កាលមួយដែលត្រូវរក្សាទឹកចិត្តកងទ័ពធ្វើម៉េចក្នុងស្ថានភាពមួយដែលលំបាកហើយអ្វីដែលសំខាន់គឺចូលតែខ្លួនលោកធានលោកឥឡូវដំសំរាស៊ីធ្លាប់លើកហើយថាអាចចូលតែខ្លួនប៉ុន្តែរក្សាចិត្តនៅក្នុងការតម្កល់តម្កល់ចិត្តនៅក្នុងការស្រឡាញ់ប្រទេសជាតិរបស់អរគុណអរគុណអាដាមសំរិទ្ធីអរគុណលោកបណ្ឌិតសេងសេរីអរគុណលោកអ្នកនាងកញ្ញាដែលតាមដានការផ្សាយរបស់យើងបាទកម្មវិធីរបស់យើងចប់ទៅត្រឹមនេះខ្ញុំបាទសូមជម្រាបលាលោកវាគ្មិនទាំងពីរហើយសូមជម្រាបលាលោកអ្នកនាងកញ្ញាទាំងអស់កម្មវិធីផ្សាយរបស់យើងសម្រាប់រាត្រីថ្ងៃអង្គារនេះចប់ទៅត្រឹមនេះបាទរាត្រីសុខសប្បាយ